្ញុំបាទផនតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី4ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើង 0.38 ពិន្ទុឬ 0.09% ដល់ 414.37 ទំហំជួញដូរសរុបបានកើនឡើងដល់ 137,695 ភាគហ៊ុនដែលបានផ្លាស់ទៅដៃដែលមានតម្លៃជួញដូរសរុប 956.4 លានរៀលឬប្រហែល 232,000 ដុល្លារអាមេរិកនៅលើផ្សារគោលភាគហ៊ុនចំនួន4បានកើនឡើងគឺកំពុងផែស្វយ័តភ្នំពេញនៅមុខទីផ្សារម្ដងទៀតកើន 9.96% ឬ1440រៀលដល់ 15,900 រៀលក្នុងមួយហ៊ុនក្រុមហ៊ុន Pastec Cambodia PSC តាមពីក្រោយលំដាប់ទី2គឺកើនឡើង 2.27% ឬ50រៀលទៅ 2250រៀលក្នុងមួយហ៊ុនភាគហ៊ុនផ្សេងទៀតដែលឡើងតម្លៃផងដែរនេះគឺតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញនិងធនាគារ ACLIDAចំពោះការធ្លាក់ចុះវិញកំពុងផែស្វ័យក្រុងប្រសិនុគឺជាអ្នកចាញ់បឋមបំផុតនៅថ្ងៃនេះដោយធ្លាក់ចុះ 3.10% ឬ380រៀលមកនៅត្រឹម 11,880 រៀលក្នុងហ៊ុនរដ្ឋកោទឹកស្វ័យក្រុងភ្នំពេញតាមពីក្រោយដល់ធ្លាក់ចុះ 1.13% ឬ80រៀលមក 7,000 រៀលក្នុងហ៊ុនទន្ទឹមនេះដែរក្រុមហ៊ុនសាយកាតនិងក្រុមហ៊ុន Grand Twin International នៅរក្សាតម្លៃដដែលនៅលើផ្សារកំណើនក្រុមហ៊ុន DBD Engineering បានកើនឡើង 0.49% ឬ10រៀលដល់2070រៀលក្នុងមួយហ៊ុនគណៈក្រុមហ៊ុន GS Land ថ្លៃចុះ 2.11% ឬ80រៀលមក3710រៀលក្នុងមួយហ៊ុនធនាគារ Serena គឺជាអ្នកនាំមុខចំពោះទំហំជួញដូរប្រចាំថ្ងៃនៅថ្ងៃនេះដែលមានការផ្លាស់ប្តូរដៃភាគហ៊ុនចំនួន 34,494 ក្នុងតម្លៃ 258.9 លានរៀលឬប្រហែល 62,800 ដុល្លារអាមេរិកដែលស្មើនឹង 13.6% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរនៅថ្ងៃទី4ខែកក្កដាតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបានតាមពីក្រោយយ៉ាងប្រកបទី2ដែលមានភាគហ៊ុនចំនួន 34,482 បានផ្លាស់ប្តូរដៃក្នុងតម្លៃជួញដូរ 19,125 ដុល្លារអាមេរិកនៅក្នុងព័ត៌មានទីផ្សារផ្សេងទៀតផ្សារមូលបត្រកម្ពុជាបានឃើញការចុះបញ្ជីមូលបត្ររដ្ឋលេខទី23ចេញដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលមានតម្លៃចរិត1លានរៀលក្នុងមួយឯកតានិងទំហំបោះផ្សាយសរុប 43,300 ឯកតាមូលបត្របំណុលរបស់រដ្ឋាភិបាលមានអត្រាបាន 4.5% ក្នុងមួយឆ្នាំហើយមានការកំណត់រយៈពេល3ឆ្នាំជាមួយនឹងការទូទាត់គូប៉ុងនឹងត្រូវធ្វើចំនួន2ដងអត្រាប្រាក់រៀលទៅដុល្លារអាមេរិកបានថ្លៃបន្តិចមក 4,118 រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានធ្លាក់ចុះមក 105.40 តម្លៃប្រេងបានធ្លាក់ចុះទៀតកាលពីថ្ងៃប្រហោះដោយបានដកថយពីកម្រិតខ្ពស់រយៈពេលជាច្រើនខែនៃវគ្គជួញដូរមុនដោយអ្នកវិនិយោគទទួលបានប្រាក់ចំណេញខណៈដែលការប្រុងប្រយ័ត្នលើតម្រូវការនៅតែស្ថិតនៅក្នុងការយកចិត្តទុកដាក់បើទោះបីជាមានការធ្លាក់ចុះកាលពីសប្តាហ៍មុននៅក្នុងស្តុករបស់សហរដ្ឋអាមេរិកក៏ដោយកិច្ចសន្យាអនាគតប្រេងឆៅប្រិនបានថ្លាក់ចុះ42សេនឬ 0.36% មកនៅត្រឹម 86.91 ដុល្លារអាមេរិកក្នុងមួយបារ៉ែលខណៈដែលអនាគតប្រេងឆៅរបស់ West Texas Intermediate បានថ្លាក់ចុះ49សេនឬ 0.58% មកនៅ 83.39 ដុល្លារអាមេរិកនេះគឺជាការជួញដូរដ៏ស្ដើងមួយនៅក្នុងថ្ងៃបុណ្យឯករាជ្យជាតិរបស់អាមេរិកតម្លៃនេះបានធ្លាក់ចុះបន្តិចនៅថ្ងៃប្រហោះទី4កក្កដានេះប៉ុន្តែស្ថិតនៅជិតក្នុងកម្រិតខ្ពស់ក្នុងរយៈពេល2សប្តាហ៍ដែលបានឈានដល់ក្នុងមួយវគ្គមុន
នេះបន្ទាប់ពីទិន្នន័យសេដ្ឋកិច្ចអាមេរិកខ្សោយជាងការរំពឹងទុកមីជួញដូរភ្លាមភ្លាម Spot Gold បានធ្លាក់ចុះ 0.1% ដល់ $2,353.14 ដុល្លារដុល្លារក្នុងមួយអោនបន្ទាប់ពីបានឈានដល់កម្រិតខ្ពស់បំផុតចាប់តាំងពីថ្ងៃទី21ខែមិថុនានៅក្នុងវគ្គមុនអនាគតមាសរបស់សហរដ្ឋអាមេរិកក៏បានធ្លាក់ចុះផងដែរដោយបានធ្លាក់ចុះ 0.3% មកនៅត្រឹម $2,363.10 ដុល្លារអាមេរិកក្នុងមួយអោនទីផ្សារហ៊ុននិងមូលបត្របំណុលរបស់អាមេរិកនឹងត្រូវបិទសម្រាប់ថ្ងៃជប់សម្រាកថ្ងៃទី4ខែកក្កដានេះដែលមានការជួញដូរឡើងវិញនៅថ្ងៃទី5ខែកក្កដានៅក្នុងពេលជាមួយគ្នានេះពាក្យហ៊ុនអឺរ៉ុបបានកានចំពេលមានសតិធិនិយមចំពោះការកាត់បន្ថយអត្រាការប្រាក់របស់សហរដ្ឋអាមេរិកនេះគឺបន្ទាប់ពីទិន្នន័យសេដ្ឋកិច្ចបង្ហាញពីភាពទន់ខ្សោយជាងការរំពឹងទុកគណៈទីផ្សារនៅទីក្រុងឡុងបានកានឡើងចំពេលមានការបោះឆ្នោតបានចាប់ផ្ដើមនៅក្នុងចក្រភពអង់គ្លេសជាមួយនឹងការស្ទង់មតិទូទាយថានឹងមានការឈ្នះឆ្នោតជាប្រវត្តិសាស្ត្ររបស់គណៈបកការងារសន្ទុះ Gold Nikkei 225របស់ប្រទេសជប៉ុនបានកើនឡើង 0.8% ដល់ 4913.65 ជាមួយនឹងការទិញភាគហ៊ុនរបស់ក្រុមហ៊ុនផលិតរថយន្តនិងភាគហ៊ុននៃក្រុមហ៊ុននាំចេញផ្សេងទៀតបានជំរុញឲ្យមានតម្លៃគោលឡើងកម្រិតខ្ពស់ដែលមិនធ្លាប់មាននៅកន្លែងផ្សេងទៀតនៅអាស៊ីគឺភាគហ៊ុនហាងសេងរបស់ហុងកុងបានងើបឡើងវិញពីការខាត់បងដំបូងកើនឡើង 0.2% ដល់ 18018.72 ហើយសន្ទុះ Shanghai Composite បានធ្លាក់ចុះ 0.8% ដល់ 2957.57 អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia